ទោះបីជាកូនមានដល់ថ្នាក់កម្រិតណាក៏ម៉ែអូអត់ដែលចំណែនកូនដែរទោះបីជាកូនមានឋានៈទូនាទីប៉ុណ្ណាក៏ម៉ែអូមិនដែលមានចិត្តចំណែនឈ្នាននេះកូនចង់ឲ្យកូននឹងបាក់មុខអាប់អន់កិត្តិយសចង់ឲ្យកូនទៅវិនិច្ឆ័យអន្តរាយដល់ហេតុប្រការណាមួយទេតែបើអ្នកដតីក្រៅពីម៉ែក្រៅពីអូយើងណាគេអត់ដែលរីករាយសប្បាយចិត្តនៅពេលដែលឃើញយើងជោគជ័យទេគេតែងតែរកវិធីសាស្ត្រឧបាយកលណាមួយដើម្បីធ្វើឲ្យយើងនឹងបរាជ័យអាប់អន់កិត្តិយសអន់ថយជាងគេវិញប៉ុន្តែសន្តាននៃទឹកចិត្តរបស់ម៉ែរបស់អូនេះទោះបីជាកូនមានឋានៈទូនាទីដល់ថ្នាក់ចវាយខេត្តដល់ថ្នាក់សវាយស្រុកដល់ថ្នាក់ឯកឧត្តមអុកញ៉ាកុងសីនិមឺនមន្ត្រីកហបតីស្ថិតនាយករដ្ឋមន្ត្រីឯណាក៏ដោយក៏ម៉ែអូនោះចាំសាទរត្រេកអររីករាយសប្បាយចិត្តជាមួយកូនពីខាងក្រោយជានិច្ចអត់ដែលមានចិត្តចំណែនឈ្នាននេះជាបាត់បៀតបៀនចាក់ចុចអត់អាចដៀលដាមឌឺដំចំពោះកូនអន្តរាយដោយប្រការណាមួយទេនេះហើយជាសន្តាននៃទឹកចិត្តរបស់ម៉ែរបស់អូដែលលោកបានប្រៀបថាគឺជាព្រះអរហន្តសម្រាប់កូនប្រុសស្រីគ្រប់គ្នាដែលត្រូវគួរតែបដិបត្តិនិងគោរពបូជាពីព្រោះពេលវេលានៃការរស់នៅជួបជុំគ្នាជាមួយនឹងកូនចៅប្រុសស្រីនេះមិនច្រើនទៀតទេយ៉ាងច្រើន10ឆ្នាំ20ឆ្នាំអីក៏ឬក៏30ឆ្នាំអីទៀតនឹងគាត់នឹងលាចាក់ចេញចាក់អំពីជីវិតយើងគ្រប់គ្នាហើយកុំចាំដល់ពេលគាត់ដាច់ខ្យល់ផឹងទៅនាំគ្នាចវេចវាធ្វើបុណ្យកុសលអស់លុយរាប់ពាន់រាប់ម៉ឺនដុល្លារដើម្បីឧទ្ទិសបុណ្យកុសលដល់គាត់ការឧទ្ទិសបុណ្យកុសលដល់អ្នកស្លាប់មិនមែនថាហាមមិនអោយធ្វើទេប៉ុន្តែបើធ្វើជាមួយម៉ែអូដែលនៅរស់គឺវាល្អជាងហុចបាយអស់បាយហុចតរ៉េនអស់តរ៉េនហុចលុយចាយលុយខ្ទេចហុចខ្នុលឯសល់តែក្របសល់តែច្បកអីប៉ុណ្ណឹងហុចចេកសល់តែច្បកប៉ុន្តែសួរដល់ពេលដែលគាត់ស្លាប់ហើយដាក់ប្រមាណនៅប៉ុណ្ណឹងយ៉ាងច្រើននឹងរុយនឹងមកទុំជក់អស់មកបន្តិចចឹងទៅប៉ុន្តែសម្រាប់ស្លាប់បាត់ទៅហើយគាត់អត់បានមកអង្គុយហូបទៀតទេចឹងអាត្មាចង់និយាយថាមនុស្សយើងសពថ្ងៃនេះណាគឺចូលចិត្តទៅលេងគ្នាតែពេលឈឺហ្នឹងហើយដល់ពេលឈឺនាំគ្នាអ៊ូអះទៅលេងគ្នាមិនថាកូនចៅប្រុសស្រីក្តីឬក៏មិនថាសាច់ញាតិក្តីអាពេលដែលជាអីជាដើមមិនសូវខ្វល់ខ្វាយដល់ពេលឈឺនាំគ្នាទៅលេងទៅមើលទៅថែឬក៏យកនំដណ្ដៃត្រីសាច់ឆ្ងាញ់យកទៅបញ្ចុកគាត់អាពេលដែលហូបឡើងកើតដល់ចំណុចមួយទៀតនោះគេចូលចិត្តជួយគ្នាតែពេលស្លាប់អាការដែលនៅរស់អត់សូវខ្វល់ខ្វាយទេដល់ពេលស្លាប់បាត់ទៅម្ដងគ្នាជួយអ៊ូអះសពគ្រប់បែបយ៉ាងហើយចូលចិត្តមូលបង្កាច់គ្នានៅពេលដែលនៅរស់ចូលចិត្តពិពណ៌នានៅសក្តិល្អនៅពេលដែលមនុស្សស្លាប់បាត់ហើយមនុស្សយើងសត្វថ្ងៃអញ្ចឹងយត់យំពេលដែលនៅរស់ចូលចិត្តមូលបង្កាច់គ្នាអានអ្នកបែបនេះវាបែបនោះបែបនោះបែបនេះនិយាយរឿងអាក្រក់ពីគេដល់ពេលដាច់ខ្យល់ផឹងទៅពណ៌នាពីសក្តិល្អរបស់អ្នកស្លាប់វាមានន័យអីបើគ្នាស្លាប់បាត់ទៅហើយទៅមានអារម្មណ៍អីសប្បាយចិត្តជាមួយនឹងការពិពណ៌នានៃសក្តិល្អរបស់អ្នកដែលនៅមានជីវិតអញ្ចឹងនៅពេលដែលយើងនៅមានជីវិតយើងគួរតែរៀនសរសើរគ្នាឃើញសក្តិល្អកន្លែងណាសរសើរគ្នាឲ្យហើយទៅកុំអាពេលដែលនៅរស់យើងមូលបង្កាច់តែគ្នាដល់ពេលស្លាប់បាត់លើកសក្តិល្អពីគ្នានឹងពិពណ៌នាមុនអពោជាអានឹងអត់ល្អអត់ប្រពៃទេអត់មានន័យអីទាំងអស់ហ្នឹងហើយចូលចិត្តយកអំពើល្អមកពិពណ៌នាតែពេលគ្នាខ្លាចជាខ្មោចបាត់ទៅហើយនោះហ្នឹងអញ្ចឹងហើយអាត្មាចង់បញ្ជាក់ថាខាងដើមមកវិញគឺកូនចៅប្រុសស្រីទាំងអស់គ្នាក្នុងថ្ងៃនេះក៏មានធម៌កតញ្ញូរលឹកនឹកឃើញនៅគុណនៅឧបការៈគុណចំពោះឪពុកម្ដាយក៏ដូចជាញាតិដែលបានស្លាប់ទៅហើយក្តីឪពុកម្ដាយនៅរស់ក្តីនឹងបានជួបជុំគ្នាធ្វើនៅពិធីបុណ្យកុសលរួមគ្នានឹងបានជាមង្គលដល់ឧត្តមពេលនេះញោមបានបំពេញទាំងបុណ្យធម្មទានផងនិងអមិសទានផងគឺបរិបូរទានទាំងពីរប្រការនឹងឯងហើយអាត្មាមិនជាយូរទេញាតិញោមណាប៉ុណ្ណឹងចុះហើយមិញទឹកថ្នោតនឹងចេញចំពោះបាតហើយដាក់មីរៀងជូរបាត់អាត្មាឃើញញោមគាត់យកមកសួរបញ្ជាក់ណោតជូរណោតផ្អែមមិនណោតជូរអាត្មាទេអត់ចប់ទេណោតផ្អែមអីក៏លោកផ្អែមមកទេចាប់ចប់តែណោតជូរដល់អត់ចប់អាត្មាណាដល់វត្តវិញហើយប៉ុន្តែកណ្ដាលលែងសូវផ្អែមរឿងហ្នឹងមានលោកតាមមួយអង្គហើយនឹងសាមណេរពីរព្រះអង្គលោកដើរទៅបនគេពេលល្ងាចហ្នឹងញោមប៉ុន្តែយូរហើយញាតិញោមកើតតន់តែបើញោមកើតតន់អាត្មាមិនដឹងនៅណាដែរហ្នឹងហើយគឺលោកនិមន្តទៅបនទៅស្រាប់តែដើរទៅឃើញគេកំពុងឡើងថ្នោតអ្នកឡើងថ្នោតឈ្មោះអជ័យហើយលោកតាណាទៅអជ័យហើយមានទឹកថ្នោតផ្អែមអត់
anh đã anh mà pong mơ lục ta sài họ tật nọt cháy pra ta miến thôi lục ta vì miến để chu pe nghĩa nó mong buồn mong phèm hay lục ta nó cái đó từ mấy em mong buồn mong phèm hiện chu tí ấy tật nọt em đang bên cái miến tham miến tật nọt em nó cái tham miến để chu ban để tham miến để tật nọt chu hay lục này dễ tha mà nó hiện chu tí ấy đã mau kế cái đã ơi mà pong tàu ai mà pong đó năng miễn chỉ tật nọt em khai chú ấy nát cái cái đặt cường xóm hỏi chỉ tật nọt chú người ở mà pong nhận vô mà đào hồn bốn tật nọt chú nó chỉ pin luôn được đó chập đam tôn một lạ đập pe chập đam sốt thò nó wall nó nâng đập pe tê na atma đập tê tê hai nâng ơi có e vang khơi vậy tê cho tê giang mình đang đặt thò lục ta nó mau bị na khá còn vol trôi kia tôi lo cô chứ vậy bị thua sốc sốc vậy đâm pôn kê chân thôi vậy cho vậy đó khơi mình nút xa đây chân nó đỡ vừa đang tập đồ đi say trôi đồ chờ đất á trôi đồ chờ đất mà nó nhận nhớ chẳng hay đường tết nọ đang phần năng chẳng mà trôi rùm sầm đai phần năng chót nhận nhôm ná chạm chụp nia nia đâu cà ri tiên xôm đồng bô tiệt nia chân dần trôi tay xôm cầm ma toได้อปกมาได้นมีนจีวัดกลมจำได้อปกมาได้สลับเติบนอมเนี้ยโตขมาโตหันนั่งไรเมียนไรยัยโดยขมาโตกลเชยจังกลเชยกลเอากำนัดเอาไอเจ็ดดำยึดยมตัดไฟป่องกุมหรือก้อนใหญ่จะมวยสู้ตะกลเชยนุบานมาสลายตอบนั่งใหญ่สลองสลายจะมวยยังวิ่งเต้ออเต้ยังน้ำบิ่งสะซับหาวตะขมอยเนี่ยได้จอดเพิ่งเกลือเลยดังไอต่างออกตัวส้มโตตามาจ้าดักนอมทาส้มกับมาโตแบบเด็กแบบเนื้อวิกรันแต่จิกกัดอ้อยละอเมื่อปนเนาะเป็นแต่กัดแต่ตัวบ้านแรงเมียนในต่างออกขนมขณะเป็ดเดาปกบันไดนมเมียนจีวัดคือวิเศษวิสาละอคลายคลาปะไปเป็ดนะยัดยงเด็กกอดนมเมียนจีวัดให้ยังไอโตปั่มเร่อหนึ่งเมื่อไทยกอดส้มกับมาโตกอดกระโดดปะเด็กบัดกอดกิจิประปัดระบโกนเจ้าปลาใสจีเตียววัดาได้คมกรองโกนเจ้าปลาใสตั้งปิดโตมอกให้การไอ้ยังจูนนมจำในไตรซักหรือกระรอกกอดดังกระลอกตักอ้อยสระตักอ้อยคือจีเปียปัดจังปีบอดกอดปัดอัดมีนเปียคลายมาล้อมเม่ก็ทำไมบัตรมาเอาคลากอดเหมือนแจ็คทออ้อยปอนั่งอ้อยตกการโกนั่งปลอสไรโฮแฮโดยจิบประซังโดยเจียจ้ากับปัดแม่นเป็นแต่เปียสำได้แต่กอดอ้อยปอเหมือนมัดปีมัดจังปีหมดกอดตกการโกนั่นคือจีเปียปัดคือทัดอ้อยโกนซอกคือจ้องกับซอกแมนเตนพลอยจัดกอดทั้งแบบนั่งหมอแต่จังโกนสบายซอกสบายเจี๊ยปีโรคจมือกรุณาอันตรายนายหนึ่งมวยกลมอ้อยเบียดเบียนโกนคือพลอยจัดบักกอดทั้งโตแต่งพร้อมที่จะมวยทั้งเปียสำได้เจ้าบารอกเนี่ยเตะสลายตักเงียบโยมโอตีฮอตะครูย้อนสายกับท่าสายจะแก้ไอเจ็ดดำครูมนกลมอมอามกระดามกระดดเพลิงลดซีกระดามเช่าปกแกกลางออกใจอย่างน่าก็ได้ยังรอแกมาสลายตักแกอ้อยปอยังถ้าส้มมาซอกส้มมาสบายส้มมารอกซีเมียนมันตัวเตียนเมียนมันโตนาตีนาส้มมาเฟิร์ดำนาโตประกอบโดยซอกสวรรค์ตะเพียบเจียนในโนเป็นเกสรอยตะกลอกตะอ้อยยังหายสลับแต่ยังดักถนบโอเคแต่มาเมินเรียนโน้อักรูโนเป็นได้เคยมาเมินนี่นะอันอ้อยปอหลังจะออกก็อ้อยอันเมินไหนจำหัวซีเมียนบ้านตัววิ่งจูกวดหน้าตามเราเรียนเนี่ยกูดักทำเรียนมาจังเตียนเจ้าหมายเจ้าเอาตัวใบเจี๊ยมันอ้อยไม้เหมือนกัดเหมือนเส้นก็ได้อ้อยเอาเหมือนกัดเหมือนเส้นก็ได้ก็กอดอ้อยปอเดี๋ยวจังไปจัดได้สารนังเกียจามไม่ตุเรยังเตสังเกียสารนังเกียจามไม่ยอมประกาศมาสมภารเนยบุญประทวนประสังเกียติวันเดียลังเกียลงรองวิยอมพอยังไปพุทธยังสารนังเกียจามไม่ปฏิยังเป็นคนเรียนสาร
kia cha mi ta mê ya